នៅផ្ទះពេញមួយថ្ងៃធុញណាលោកអើយតបើថាធុញយើងឡើងលេងអញ្ចឹងគេថានៅផ្ទះពេញមួយថ្ងៃធុញណាតែយើងគួរនិយាយបែបម៉េចណោះទីមួយ一日中家にいるのはつまらない一日中家にいるのはつまらないហើយនៅផ្ទះពេញមួយថ្ងៃធុញណាចុះបើនិយាយថាគាត់និយាយពាក្យដែរធុញណាឥឡូវយើងធ្វើមិនទៅ彼の話はいつも同じでつまらない。彼の話はいつも同じでつまらない。โอ้ยគាត់និយាយដែរធុញណាមួយទៀតថានិយាយមួយគាត់ធុញត្មងអានោះថាម៉េចទៅ彼との会話はつまらない。彼との会話はつまらないអើយនិយាយមួយគាត់ធុញណាអញ្ចឹងបើអ្នកអត់ចង់និយាយមួយគាត់ទេទោះបីជានិយាយជាមួយលោកអេហ្នឹងក៏ធុញដែរさんと話してもつまらないអើយទៅនិយាយលេងមួយលោកអេនោះក៏ធុញណាស់អញ្ចឹងបាទអត់ចង់និយាយជាមួយទេទៀតពាក្យថាつまらないហ្នឹងក៏យើងប្រែថារបស់កំឡោដៃដែរអញ្ចឹงថាこれつまらないものなんですが受け取りくださいこれつまらないものなんですが受け取りくださいនេះរបស់កំឡោដៃទេណាសូមជួយយកផងអូខេបាយបាយつまらないものかな